នេះឡែនថ្ងៃនេះពីរថ្ងៃនេះព្រឹកគាត់ដែរអាហារពេលព្រឹកពិសេសតែពិសេសថ្ងៃនេះស៊ីឈွန်បាទមីនឹងវិតវិរៈសនីឯក ក្រោម ក្រោមស្នួរកៅអៅនេះ អត់មើលទេ បាទយើងហូបស៊ុបនឹងហើយយើងទស្សនាទស្សនភាពនៅក្រោយផ្ទះណែគាត់នៅក្រោយផ្ទះហ្នឹងខ្ញុំថតជិត80ដងឥឡូវ Sorry, sorry. ឃើញទៀតតែមួយជំនាន់ប្រហិតជំនាន់នេះម៉េះហើយមួយវិញទៀតគឺនេះស្ដាប់ទឹកម៉ាស៊ីនបោកកៅអៅហូរទៀតអូ អាយ៉ា ហូបស៊ុបស្ដាប់ទឹកហូរមើលទេសភាពអារម្មណ៍ស្រស់ស្រាយ